តីបងប្អូនថ្ងៃនេះខ្ញុំមានម្ហូបថ្មីមកឆាពងទាជូរអែមអញ្ចឹងខ្ញុំមានពងទាហើយខ្ញុំមានសាច់ជ្រូកខ្ញុំមានបន្លែគឺប៉េងប៉ោះម្នាស់ហើយគ្រឿងផ្សំគឺមានប្រេងខ្យងនិងខ្ទឹមស្ករសចាមានប៊ីចេងណាហើយនឹងខ្លាញ់ទឹកត្រីក្រូចឆ្មាម្ទេសនិងជីបន្សុយស្លឹកខ្ទឹមជីអាណាអញ្ចឹងបងគ្រឿងទាំងអស់នេះគឺបងផ្សំចូលគ្នាទាំងអស់អូនអញ្ចឹងនេះសម្រាប់ម្ហូបនៅចុងខែដែលយើងខ្វះខាតលុយអូនអញ្ចឹងឲ្យធ្វើតាមវិធីដែលបងធ្វើនឹងទៅគឺឆ្ងាញ់ហ្មងអូនហើយអញ្ចឹងចាំមើលបងនឹងធ្វើហើយអូនចាំមើលណាតែបងត្រូវធ្វើអីខ្លះ
chắc bông từ chặt nâng thang nấu nắp rồi lọt ở hai